សួស្តីមិត្តទាំងអស់គ្នាជាទីនឹករលឹកខ្ញុំបាទច័ន្ទចក្រាវុធខ្មែរក្រមសូមជូននៅកំណាព្យមួយបទដែលមានចំណងជើងថាទឹកភ្នែកខ្ញុំហូរធ្ងោអាណិតខ្មែរចោយួនចង្រៃប្រឡ័យខ្មែរក្រមចោសៀមរោមចោមឆ្លៀនពែនគ្មានលហែយួនកាប់សម្លាប់អាកាត់កខ្មែរក្រមស្ទើរតែផុតពូជសាបសូន្យចោសៀមអប្រិយឆក់ប្លន់ដីគេរំលោភស្រីខ្មែរមិនខុសពីយួននឹកឃើញរឿងនេះឈឺចាប់ផ្ទួនខ្មែរអើយភ្ញាក់ខ្លួនឈប់ឆោតភ្លីភ្លើសម្ដេចតាផ្ដាំកូនចៅខ្មែរថាកូនអើយចាំណាយួនជាក្រពើយួនជាបិសាចសាហាវទង្វើបើខ្មែរនៅជឿពិតជាអស់ដីយួនមួយសៀមពីរសុទ្ធតែជាចោរកាប់ចាក់កាត់កខ្មែរមិនប្រណីភ្ញាក់ឡើងខ្មែរអើយរូតរះសាមគ្គីដេញយួនចង្រៃចេញពីដីយើងខ្ញុំសូមជូនពរមិត្តទាំងអស់គ្នាជួបតែសំណាងល្អរហូត